សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃពុធទី22ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពោជិននិងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះ បទបញ្ជារបស់ក្រសួងសន្តិសុខមាតុភូមិសហរដ្ឋអាមេរិកផ្ដោតលើការអនុវត្តច្បាប់អន្តរប្រវេសន៍ដ៏ខ្លាំងមួយលោកស្រីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិនិយាយថាសហរដ្ឋអាមេរិកតាំងចិត្តជួយសម្ព័ន្ធមិត្តនៅអឺរ៉ុបទើបតែការកាន់អំណាចរយៈពេលមួយខែប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងអ្នកជំនួយការរបស់លោកប្រជុំការស៊ើបអង្កេតដ៏ច្រើនបំផុត នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអង្គការឃ្លាំមើលការបោះឆ្នោត Confrel រកឃើញពីការធ្លាក់ចុះនៃប្រសិទ្ធភាពការងាររបស់រដ្ឋសភាការលាចេញពីតំណែងរបស់លោក Flynn បង្កើនការព្រួយកង្វល់អំពីបញ្ហាធំៗនៅសេតវិមាននិងសេចក្តីរាយការណ៍អំពីមន្ត្រីជាន់ខ្ពស់កូរ៉េខាងជើងរត់ផ្ដាច់ខ្លួនមួយរូបនិយាយថារបបដឹកនាំនៅកូរ៉េខាងជើងកំពុងតែបែកបាក់ លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនបាទអគុណវឌ្ឍនាក្រសួងសន្តិសុខមាតុភូមិសហរដ្ឋអាមេរិកបានចេញអនុសារណៈ២ដែលសង្កត់ពីការអនុវត្តបទបញ្ជារបស់ប្រធានាធិបតីដូណាល់ត្រាំដើម្បីបញ្ឈប់ជនអន្តរប្រវេសន៍ខុសច្បាប់ខណៈដែលនិរទេសជនអន្តរប្រវេសន៍គ្មានកាតព្វកិច្ចស្នាមចេញពីសហរដ្ឋអាមេរិក ឯកសារទាំងនោះបានចេញផ្សាយកាលពីថ្ងៃអង្គារដោយលោកចនខេលីរដ្ឋមន្ត្រីក្រសួងសន្តិសុខមាតុភូមិបានពង្រីកបញ្ជីឈ្មោះអត្តភាពសម្រាប់ជនអន្តរប្រវេសន៍ដែលប្រឈមការយកចេញពីប្រទេសអាមេរិកសង្ខេបផែនការដើម្បីជួលភ្នាក់ងារពង្រឹងច្បាប់រាប់ពាន់នាក់ហើយចាត់តាំងឲ្យពួកអាជ្ញាធរមូលដ្ឋានធ្វើជាមន្ត្រីអន្តរប្រវេសន៍ដើម្បីអនុវត្តច្បាប់អន្តរប្រវេសន៍នេះឯកសារនោះបានសរសេរថា ចូលជាធរមានជាបន្តបុគ្គលិកក្រសួងសន្តិសុខមាតុភូមិសហរដ្ឋអាមេរិកត្រូវតែអនុវត្តឲ្យបានស្មោះត្រង់នឹងច្បាប់អន្តរប្រវេសន៍របស់សហរដ្ឋអាមេរិកប្រឆាំងនឹងអ្នកដែលត្រូវយកចេញពីសហរដ្ឋអាមេរិកអនុសារណៈទាំងនោះដែលបានធ្លាយចេញទៅកាន់បណ្ដាញព័ត៌មានកាលពីថ្ងៃសុក្រសប្ដាហ៍មុនមានការលើកលែងតែមួយគត់គឺអ្នកដែលទទួលបានការគាំពារពីច្បាប់ដាកាគឺជនអន្តរប្រវេសន៍ដែលបានមកកាន់សហរដ្ឋអាមេរិកនៅក្មេងហើយ
Amarica Barack Obama. John Antawawe Khmer Kadasnam Prahat from Peace and Pramernet. The third bank key yoke mocks a hat rod and rich cone Khmer like a score tan nets of bun. The Australia can be tinu, the way rule no, not to a gang here. Nuknons the hat rod and rich the Khmer car pick like near the day, the love the gun but they cluen wing. Luxury Nikki Haley. I get rot toots a hat rod and rich but jammer on cars a hat put it bunny ye capital on game some main tie. សហរដ្ឋអាមេរិកបានតាំងចិត្តធ្វើការជាមួយសម្ព័ន្ធមិត្តអឺរ៉ុបថ្មីបើមានការខ្វែងគំនិតគ្នាក៏ដោយលោកស្រីឯកអគ្គរដ្ឋទូតអាមេរិកបានថ្លែងទៅកាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិថាចាប់ពីថ្ងៃនេះតទៅគ្មាននរណាត្រូវបកស្រាយខុសពីការខ្វែងគំនិតនិងការជជែកដេញដោលពីគោលនយោបាយថាជាសញ្ញាមិនសូវធ្វើការតាំងចិត្តដល់សម្ព័ន្ធមិត្តរបស់យើងនៅអឺរ៉ុបទេការតាំងចិត្តនេះខ្លាំងណាស់ លោកស្រីឯកអគ្គរដ្ឋទូតអាមេរិកហេលីក៏បានហៅអង្គការអូតង់ជាសម្ព័ន្ធមិត្តដ៏ខ្លាំងបំផុតនៅក្នុងប្រវត្តិសាស្ត្រហើយបាននិយាយបន្តទៀតថាសហរដ្ឋអាមេរិកកំពុងធ្វើការដើម្បីឲ្យអង្គការនេះកាន់តែខ្លាំងឡើងអត្ថាធិប្បាយរបស់លោកស្រីឯកអគ្គរដ្ឋទូតអាមេរិកប្រហាក់ប្រហែលទៅនឹងអត្ថាធិប្បាយដែលបានធ្វើឡើងដោយលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence កាលពីថ្ងៃច័ន្ទនៅពេលដែលលោកអនុប្រធានាធិបតីអាម
tăng chất cà phê xâm phòn mất ổ tông. Có bản tay bởi tiếp xanh xanh tiết, có chăm bách chạy rùm lấy bằng tốc đặc thôn thông ngô nơi cà châm nai kháng vi xay cà phê bởi tế phòng đài. Lúc ảnh ức bởi thị nha thập ở đây American Man Pence, xong tố My Pence, có bản bạc cà phê rõ tạ bà thăm mây nơi cà rộng bởi thị nha thập ở đây Donald Trump thả. Dương miên bằng nón bằng cà ca châm nai kháng vi xay cà phê bởi tế rõ bỏ dương. Bởi tế Amrích nâng thư phương châm nai rõ bỏ khá luôn, viên chì phê vi lia xâm rạp
chặt vị thiên ca hai mình men còn tài như dây dịp biển sầm đấy đào vị tì chầm nôn mà phây bay đại mình bàn phơi tờ tam ca bằng can chầm này pi phe rồi này phần tập hợp nông sản robot luôn lúc vị thiên thập đại sa hạ rót âm lịch Donald Trump châu can đầm này rồi dập bên mùi khai tai bẩn nọ có phần tài chầm nôn sơ bằng kê này rót tập ba thay robot lúc hai nhạc cam mà phe robot rót tập ba nó cầm bông can lang đôi phun mình trâm tay cả nắp bắp chia theo bát đầy đại cầm bông chia diêm bằng hàng bị ca nghiên năng ca kết năng hàng khăn ông rót tập ba tham ấy khăn ông rót thì này Washington bận nốt đi có bàn tay sa hạc ca rấy hàng cả nắp bắp sa thì nắp rót rồi bao mà hàng sẽ thấy ạ cho nó thoát để bằng khai chia nhẹ nhiều bài hai năng phụ nhẹ sớm bằng kê rót tham bị ba có cầm bông bằng can sầm nô ông pi sa ca mà phe rồi bao lục trâm hai năng phụ nhẹ chim nuôi ca bát thiên theo bát đầy nuôi đại ca sang kê ca sớm ông kê đọc lăng bằng phót để bẹp bọn tên năng ca tẹt tông rồi viên nhạc chùm nuôn rụp ní chùm môi năng phụ môn trầy rù xì. Tổ lá ca dô thi y xa ai ca bị thay ông kia bàn cắt tố thì hiện khám ấy mà nhé ở chỗ cốc đọc bằng bầy chân nằm để bàn bằng chép ca cắt tố đào dư nâng cho bò để bàn bằng hai bị ca bay bạc nhàng khăn lục ê lô a giá rìa bàn tự tuôn tố bì ca xâm lạp mà nốt ca bị khai mạc ra đời ca bánh xâm lạp chân đại đo chân chiệt Palestine mình cực lạc nạ mà nè nâng khăn ông nằm bòn về xe bèn ca bị chết mùi chân nằm môn rừng cất đây đó là bây là bàn và bàn thuê bay khả nhạy bà tích nhé còn bông thuê bác bò đo giả thả bàn dô thiê đầy miên ca cổ rục bòm phót nâng khăn ông bà tích Israel. អស់លោកអ្នកនាងកំពុងតែស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិក khmer.voanews.com អង្គការឃ្លាំមើលការបោះឆ្នោត Confrel បានរកឃើញការធ្លាក់ចុះនៃប្រសិទ្ធភាពការងាររបស់រដ្ឋសភានៅគ្រាមានការវាយប្រហារលើតួនាទីរបស់ក្រុមតំណាងរាស្ត្រគណៈបកប្រឆាំងដែលធ្វើឡើងដោយក្រុមមតិភាគច្រើនក្នុងរដ្ឋសភាខាងគណៈបកប្រជាជនកម្ពុជា លោកខូរ៉េស្មីនៃ VOA រីការឿងនេះពីរាជធានីភ្នំពេញដោយតទៅក្រុមអ្នកតំណាងរាស្ត្រនៅក្នុងរដ្ឋសភាពំសើមានភាពសកម្មក្នុងកិច្ចការជំនាញរបស់ខ្លួនក៏ដូចជាការជជែកដេញដោលអំពីសេចក្តីព្រៀងច្បាប់នានានៅពេលមានការរំលោភលើសិទ្ធិនិងទូនាទីជាច្រើនរបស់អ្នកតំណាងរាស្ត្រគណៈបកប្រឆាំងដែលធ្វើឡើងដោយក្រុមមតិភាគច្រើនដែលកាន់អំណាចនេះបើយោងតាមរបាយការណ៍របស់គណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហ
ប្រទេសកម្ពុជាកំពុងស្ថិតក្នុងភាពតានតឹងក្រោយសភាជាតិខ្មែរដែលមានតែតំណាងរាស្ត្រមកពីគណៈបកប្រជាជនកម្ពុជាអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលសហគមន៍អន្តរជាតិយល់ថាជាគ្រោះថ្នាក់មួយដល់ការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាយោងតាមរបាយការណ៍សង្កេតរដ្ឋសភាក្នុងឆ្នាំ2016របស់អង្គការ Khmer បានឲ្យដឹងថាក្រុមមតិភាគច្រើនដែលកាន់អំណាចបានបំពៀនដល់អភ័យឯកសិទ្ធិសភារបស់តំណាងរាស្ត្រគណៈបកប្រឆាំងនិងបន្ថយទួលនីតិរបស់តំណាងរាស្ត្រគណៈបកប្រឆាំងព្រមទាំងលុបចោលឋានៈដឹកនាំតំណាងរាស្ត្រនិងប្រធានក្រុមមតិភាគតិចនៃគណៈបកប្រឆាំងទៀតផងរបាយការណ៍របស់អង្គការ Khmer បានបន្តថាតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចនៃរដ្ឋសភាបានបើកផ្លូវឲ្យអាជ្ញាធរមានសមត្ថកិច្ចធ្វើការចាត់ប្រកាន់ចាប់ខ្លួនឃាត់ខ្លួននិងឃុំខ្លួនតំណាងរាស្ត្រគណៈបកប្រឆាំងរបាយការណ៍បញ្ជាក់បន្តថាមានការលើកទឹកចិត្តដំឡើងឋានន្តរស័ក្តិដល់អ្នកដៃដល់ដែលជាមន្ត្រីនៃកងកម្លាំងប្រដាប់អាវុធកងអង្គរក្សដែលបានប្រើអំពើហិង្សាប្រឆាំងតំណាងរាស្ត្រគណៈបកមតិភាគតិចនៅក្នុងឆ្នាំ2015សមាជិករដ្ឋសភាមកពីគណៈបកប្រឆាំង2រូបត្រូវបានអ្នកគាំទ្រគណៈបកកណ្ដាលអំណាចវាយយ៉ាងដំណំនៅមុខរដ្ឋសភាជាតិហើយនៅក្នុងឆ្នាំ2016អ្នកវាយដំសមាជិកសភាគណៈបកប្រឆាំងទាំងនោះដែលគេស្គាល់ថាជាកងអង្គរក្សលោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានដំឡើងតំណែងតាមព្រះរាជក្រឹត្យរបស់ព្រះមហាក្សត្រនិងអនុក្រឹត្យរបស់លោកនាយករដ្ឋមន្ត្រីលោកគុលបញ្ញានាយកប្រតិបត្តិរបស់អង្គការ Khmer ថ្លែងក្នុងពិធីបង្ហាញរបាយការណ៍សង្កេតសភាក្នុងឆ្នាំ2016ដែលធ្វើឡើងនៅក្នុងរាជធានីភ្នំពេញនៅថ្ងៃអង្គារនេះថាក្រុមតំណាងរាស្ត្រនៃគណៈបកធំធំពីរនៅក្នុងសភាពុំសូវជជែកគ្នាផុសផុលក្នុងពេលពិនិត្យលើសេចក្តីព្រៀងច្បាប់នោះទេបុគ្គលអ្នកតំណាងរាស្ត្រមួយជាការពិតភាគច្រើនគាត់ដើរតាមគោលនយោបាយរបស់បកថាបកមានចំហអីទៅលើសេចក្តីព្រៀងច្បាប់នោះគាត់យកតាមចំហនោះហើយអញ្ចឹងយើងឃើញចំនួន123ក៏ប៉ុន្តែពេលចាក់ស្ដែងរបៀបការដេញដោលវិភាសាបើយើងមើលអាតួលេខអស់នេះយើងឃើញដូចជា2នាក់ទេតែប្រជែងលោកមានប្រសាសន៍បន្ថែមថាការជជែកដេញដោលលើសក្តីព្រៀងច្បាប់គឺត្រូវបានធ្វើឡើងដោយការបញ្ចេញមតិតទល់គ្នាដើម្បីយកឈ្នះចាញ់ជាជាងការផ្ដោតលើផលប៉ះពាល់
ដែលអាចកើតចេញពីខ្លឹមសារនៃសេរីព្រៀងច្បាប់ទាំងឡាយនោះបំមិនតតាំងប្រឆាំងទេគឺវិជ្ជមានរបស់ទៅលើអាសេរីព្រៀងច្បាប់ប៉ុន្តែពលសុខថាតើអាសេរីព្រៀងច្បាប់នឹងជាប៉ះពាល់លើមណ្ឌលលើប្រជាពលរដ្ឋនៅតាមមណ្ឌលរបស់ខ្លួនយ៉ាងដូចម្ដេចអត់មានការដេញដោលគ្នាស៊ីជម្រៅទេរបាយការណ៍អង្គការ Confrel ក៏បានឲ្យដឹងបន្តទៀតថារដ្ឋសភាបានអនុម័តដោយសម្លេងឯកបៈលើរបៀបវិរៈសំខាន់សំខាន់ចំនួន21របៀបវិរៈទាំងនោះរួមមានសេចក្តីព្រៀងច្បាប់ចំនួន16ការបោះឆ្នោតជ្រើសតាំងចំនួន2លើកការអនុម័តសេចក្តីសម្រេចចំនួន2លើកនិងការឆ្លើយបំភ្លឺចំនួន1លើកក្រុមនៃវិភាគដែលបានចូលរួមក្នុងពិធីបង្ហាញរបាយការណ៍នេះថ្លែងថាការអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជានៅមិនទាន់ដំណើរការទៅដោយរលូននៅឡើយព្រោះមានការចែកមិនច្បាស់ពីអំណាចទាំង3ក្នុងរដ្ឋាភិបាលកម្ពុជានិងការសង្កត់សង្កិនពីក្រុមតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចមកលើគណៈបកប្រឆាំងលោកឡាវមង្ហៃអ្នកវិភាគនយោបាយបានលើកឡើងអំពីការរារាំងរបស់សភាក្នុងការសួរនាំមន្ត្រីរដ្ឋាភិបាលទាក់ទិនបញ្ហារសើបមួយចំនួនដូចជាករណីឃាតកម្មលើលោកកែមលីអ្នកវិភាគសង្គមនិងនយោបាយដ៏ល្បីល្បាញមួយរូបលោកមេធាវីសុកសំអឿនអតីតប្រធានក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាបានថ្លែងថារដ្ឋធម្មនុញ្ញកម្ពុជាបានចែងអំពីលទ្ធិប្រជាធិបតេយ្យសេរីពហុបកតែពុំមានការកំណត់នយោបាយច្បាស់លាស់ថាអ្វីទៅជាលទ្ធិប្រជាធិបតេយ្យសេរីពហុបកនោះទេខណៈដែលរដ្ឋសភាបានសម្រេចលើកិច្ចការធ្វើច្បាប់ជាច្រើនដោយតំណាងរាស្ត្រមកពីគណៈបកតែមួយនោះលោកសុកសំអឿនមានប្រសាសន៍ថាគណៈបកកណ្ដាលអំណាចពេលខ្លះបានផ្ដល់សិទ្ធិសេរីភាពចូលរួមក្នុងកិច្ចការរដ្ឋសភាដល់ក្រុមតំណាងរាស្ត្រគណៈបកប្រឆាំងដោយលោកបានពន្យល់ថាតាមខ្ញុំយល់ចា៎ពេលគណៈបកលើគ្នាគេក៏បង្កើតមានស្អីក្រុមភាពតែកពីច្រើននេះណាវាដូចជាយើងមើលអាចំនួនហ្នឹងគឺមានន័យថាគណៈបកកណ្ដាលហាក់ដូចជាឲ្យសិទ្ធិទៅគណៈបកសគ្រូអាចមានសិទ្ធិភាពច្រើនដូចជាយើងបើយើងមើលនេះមានន័យថាសិទ្ធិសេរីភាពជាបតែហ្នឹងវាឡើងតែតែដល់ពេលគេថាគេលុបវិញលោកសុកសំអឿនក៏បានលើកឡើងថាដោយហេតុការកំណត់ច្បាប់មិនច្បាស់លាស់ពាក់ព័ន្ធនឹងការចាប់ចងធ្វើឲ្យស្ថាប័នតុលាការត្រូវបានគេប្រើសម្រាប់គៀបសង្កត់លើសកម្មភាពសម្ដែងមតិលោកសុកអ៊ីសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាប្រាប់ VOA ថារបាយការណ៍របស់អង្គការ Confrel ត្រូវបានចងក្រងឡើងដើម្បីគ្រប់គ្រងគណៈបកប្រឆាំងលោកបញ្ជាក់ថាគាត់និយាយកាន់ជើងគណៈបកប្រឆាំងយ៉ាងប្រកបមុខពីព្រោះការចាប់ខ្លួនផងសង្ហួរអង្គសម្អាងក៏ដូចជាមនុស្សមួយចំនួនហ្នឹងវាអាស្រ័យទៅលើលទ្ធផលនៃអំពើប្រព្រឹត្តនៅលើច្បាប់របស់ជនទាំងនោះទេមិនមែនក្នុងរូបច្បាប់ទេពេលដែលចាប់ហ្នឹងគឺយើងឃើញថាជាអំពើប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌជាក់ស្ដែងរបាយការណ៍របស់អង្គការ Confrel ក៏បានឲ្យដឹងបន្ថែមទៀតថាក្រុមតំណាងរាស្ត្រនៃគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានចុះទៅបំពេញការងារនៅតាមមូលដ្ឋានដែលភាគច្រើនសម្ដៅសំខាន់លើតែការចុះសួរសុខទុក្ខការចែកអំណោយការសម្ពោធសមិទ្ធផលការចោះអន្តរាគមនិងការចោះពង្រឹងគណៈបកប៉ុណ្ណោះរបាយការណ៍បានបន្តថាសកម្មភាពចូលរួមរបស់តំណាងរាស្ត្រក្នុងវេទិកាសាធារណៈជាមួយប្រជាជននៅតែមិនសូវមាននៅឡើយកាលពីពេលថ្មីៗនេះក្រុមអង្គការសិទ្ធិមនុស្សក្នុងស្រុកនិងក្រៅប្រទេសបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់គ្នារិះគន់ខ្លាំងៗចំពោះការអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលនឹងផ្ដល់សិទ្ធិអំណាចដល់រដ្ឋាភិបាលនិងស្ថាប័នតុលាការក្នុងការរឹតបន្តឹងសកម្មភាពនិងរំលាយចោលគណៈបកនយោបាយហើយថាការអនុម័តនេះជាប្រភ្នូលមួយនៃការស្លាប់របស់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជារាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ការលាចេញពីដំណែងរបស់ទីប្រឹក្សាសន្តិសុខជាតិរបស់លោកប្រធានាធិបតីត្រាំអាចធ្វើឲ្យមានភាពស្មុគស្មាញកាន់តែខ្លាំងឡើងសម្រាប់រដ្ឋាភិបាលក្រុង Washington និងទៅហួសពីនោះទៀតលោក Jeff Seldin អ្នកឆ្លើយឆ្លងព័ត៌មានខាងសន្តិសុខជាតិរបស់ VOA រាយការណ៍ពីរឿងនេះហើយលោកចឹងពូជីនប្រែសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅនៅពេលដែលថ្ងៃថ្មីបានចាប់មានពន្លឺនៅសេតវិមានលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានចេញសារតាម Twitter ការពីអតីតទីប្រឹក្សាសន្តិសុខជាតិរបស់លោកលោកប្រធានាធិបតីត្រាំបានសរសេរតាម Twitter ថាតើហេតុអ្វីបានជាមានការលេចចេញព័ត៌មានខុសច្បាប់ដ៏ច្រើននៅវ៉ាស៊ីនតោនក្រោយមកលោកសុនស្ប៉ៃសឺអ្នកនាំពាក្យសេតវិមានបានបញ្ជាក់សាររបស់លោកប្រធានាធិបតីត្រាំឡើងវិញពួកអតីតមន្ត្រីនិងមនុស្សផ្សេងទៀតយល់ស្របថាការលេចធ្លាយមិនមែនជាការល្អទេក៏ប៉ុន្តែបានហៅការលាចេញពីដំណែងរបស់លោកម៉ៃហ្វ្លីនជាការអាម៉ាស់និងព្រួយបារម្ភខ្លាចមានបញ្ហាកាន់តែធ្ងន់ឡើងលោកចនម៉ាក់ខេន
ជាសមាជិកព្រឹទ្ធសភាខាងគណៈបកសាធារណរដ្ឋនិងជាប្រធានគណៈកម្មាធិការទទួលបន្ទុកកិច្ចការយោធារបស់ព្រឹទ្ធសភាអាមេរិកបានចាត់ទុកការលាចេញពីដំណែងរបស់លោកមៃហ្វ្លីនថាជាការបង្ហាញនៃការរំខាននៃការមិនមានដំណើរការរបស់បណ្ដាញសន្តិសុខជាតិនៅពេលបច្ចុប្បន្ននេះលោកចនម៉ាក់ខេនបានមានប្រសាសន៍ទៀតថាការនេះបង្កើននូវសំណួរបន្ថែមទៀតអំពីគោលបំណងរបស់រដ្ឋបាលត្រាំចំពោះប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីន ពួកតំណាងរាជរុស្ស៊ីបានវិះគន់តបតវិញលោកលេអូនីតស្លាត់ស្គីប្រធានគណៈកម្មាធិការទំនាក់ទំនងការបរទេសក្នុងសភាឌុយម៉ារុស្ស៊ីបាននិយាយថារីផូសិននៃមជ្ឈមណ្ឌលឃ្លុកនៃបណ្ណាល័យសភាសហរដ្ឋអាមេរិកបាននិយាយថាការលាចេញពីដំណែងរបស់លោកមៃហ្វ្លីនកើតមានឡើងចំពេលមិនល្អនេះជារឿងសំខាន់សម្រាប់សម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកដែលព្យាយាមកំពុងស្វែងយល់លទ្ធិគោលនយោបាយការបរទេសរបស់ប្រធានាធិបតីត្រាំ លោក Tom Kenney នៃសាលាការសិក្សា អន្តរជាតិជឿនលឿននៅសាកលវិទ្យាល័យ Johns Hopkins បាននិយាយថា រដ្ឋមន្ត្រីក្រមប្រឹក្សាសន្តិសុខជាតិនិយាយថានៅមានពេលវេលានៅឡើយសម្រាប់រដ្ឋបាលរបស់លោក Donald Trump ធ្វើការផ្លាស់ប្តូរដើម្បីឲ្យបានសម្រេចជោគជ័យហើយថាទីប្រឹក្សាសន្តិសុខជាតិថ្មីអាចជួយទោះជាវាមិនគ្រប់គ្រាន់ក៏ដោយ លោកលូកហាទិកនៃមូនីធីញូអាមេរិកាននិយាយថានេះជាបញ្ហាប្រឈមមួយសម្រាប់អ្នកណាដែលនឹងឡើងកាន់តួនាទីដ៏សំខាន់នេះពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំជើងពូជីន VOA ជួនខ្ពស់កូរ៉េខាងជើងម្នាក់បានរត់ផ្ដាច់ខ្លួនទៅប្រទេសកូរ៉េខាងត្បូងនាពេលថ្មីៗនេះបានចែករំលែកអ្វីដែលខ្លួនបានដឹងនិងឆ្លុះបញ្ចាំងពីអ្វីដែលខ្លួនលោកពរនីថាជាស្ថានភាពកាន់តែដុនដាបទៅដុនដាបទៅនៅក្នុងរបបផ្ដាច់ការនិងសម្ងាត់របស់មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនលោកបាននិយាយថាការដឹកនាំរបស់លោកគីមចុងអ៊ុនជិតផុតរលត់ហើយលោក Brian Paden រីកាអំពីរឿងនេះពីទីក្រុងសេអ៊ូលហើយអ្នកស្រីស៊ូពិចិនដានិងខ្ញុំសឿនវឌ្ឍនាជួនសេចក្តីប្រែសម្រួលដូចតទៅ លោក Thae Yong-ho ដែលជាអតីតអគ្គរដ្ឋទូតរងរបស់កូរ៉េខាងជើងប្រចាំនៅទីក្រុងឡុងដែលបានរត់ផ្លាច់ខ្លួនទៅប្រទេសកូរ៉េខាងត្បូងកាលពីខែកក្កដាបាននិយាយថាក្រុមអភិជនដែលបានគាំទ្រសង្គមកូរ៉េខាងជើងលែងជ្រោមជ្រែងលោក Kim Jong-un ទៀតហើយប្រព័ន្ធដឹកនាំបែបបុរាណរបស់កូរ៉េខាងជើងកំពុងតែបែកបាក់ហើយ ឥឡូវនេះលោកថេធ្វើជាអ្នកវិភាគនៅវិទ្យាស្ថានសម្រាប់យុទ្ធសាស្ត្រសន្តិសុខជាតិឬជាភាសាអង់គ្លេសថា Institute for National Security Strategy ដែលជាអង្គការស្រាវជ្រាវមួយមានទំនាក់ទំនងជាមួយនឹងទីភ្នាក់ងារស៊ើបអង្កេតជាតិរបស់កូរ៉េខាងត្បូង អំឡុងពេលនិយាយទៅកាន់អ្នកសារព័ត៌មានអស់ជាច្រើនម៉ោងនៅក្រុងសេអ៊ូលកាលពីចុងខែមករាលោកថេបានថ្លែងថា ការស្រងាក់ចិត្តកាន់តែខ្លាំងរបស់លោកទៅនឹងមេដឹកនាំវ័យក្មេងរបស់កូរ៉េខាងជើងដែលបានឡើងកាន់តំណែងកាលពីខែធ្នូឆ្នាំ2011បានឈានដល់ចំណុចកំពូលក្នុងរយៈពេល12ខែចុងក្រោយនេះនៅពេលដែលលោកគីមកំណត់យកគោលដៅបែបជ្រុលនិយមមួយដើម្បីផលិតឲ្យបាននូវអាវុធនុយក្លេអ៊ែរចម្ងាយវែងនៅត្រឹមឆ្នាំ2015ខណៈពេលដែលសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងកំពុងប្រឈមមុខនឹងអន្តរកាលនយោបាយ ទោះជាមានការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិកាន់តែច្រើនក៏ដោយកាលពីឆ្នាំមុននេះកូរ៉េខាងជើងបានបាញ់សាកល្បងអាវុធនុយក្លេអ៊ែរចំនួន2ដងដោយមានការបាញ់បង្ហោះកាំជ្រួចមីស៊ីលចំនួន20បួនគ្រាប់និងបង្ហាញថាខ្លួនប្រហែលជានឹងធ្វើការបាញ់សាកល្បងកាំជ្រួចមីស៊ីលឆ្លងទ្វីបក្នុងពេលឆាប់ៗខាងមុខនេះ បន្ទាប់ពីលោកថេសម្រេចចិត្តរត់ទៅប្រទេសកូរ៉េខាងត្បូងលោកបានចំណាយពេលនឹងត្រូវពឹងលើសំណាងដើម្បីរត់គេចជាមួយគ្រួសារលោកនៅក្នុងទីក្រុងឡុងលោកថេបាននិយាយថាធ្វើជាអ្នកការទូតកូរ៉េខាងជើងប្រចាំនៅបរទេសគឺតម្រូវឲ្យទុកសមាជិកគ្រួសារម្នាក់នៅក្នុងប្រទេសកូរ៉េខាងជើងដែលត្រូវបានគេចាត់ទុកថាដូចជាចំណាប់ខ្មាំងដើម្បីកុំឲ្យអ្នកការទូតទាំងនោះអាចរត់ផ្ដាច់ខ្លួនបាន លោកបាននិយាយថារបបដឹកនាំរបស់លោកគីមចុងអ៊ុនបានរំលោភបំពានលើសេចក្តីស្រឡាញ់រវាងឪពុកម្ដាយនិងកូនដើម្បីគ្រប់គ្រងអ្នកការទូតកូរ៉េខាងជើងទាំងនោះលោកថេមិនបានប្រាប់ពីវិធីដែលលោកបានរត់គេចខ្លួននោះទេប៉ុន្តែលោកអាចនាំយកកូនៗទាំងពីររបស់លោកមកនៅជាមួយលោកក្នុងទីក្រុងឡុងបន្ទាប់ពីសមាជិកគ្រួសាររបស់លោកបានជួបជុំគ្នានៅទីក្រុងឡុងរួចហើយលោកនិងក្រុមគ្រួសារលោកបានធ្វើដំណើរទៅរកសេរីភាពនៅកូរ៉េខាងត្បូង ទោះជាយ៉ាងណាក៏ដោយលោកមានការសោកស្ដាយដោយសារតែសាច់ញាតិដទៃទៀតដែលលោកទុកចោលនៅកូរ៉េខាងជើងអាចនឹងត្រូវបានគេដាក់ទោសនិងបញ្ជូនទៅជំរុំអ្នកទោសដោយសារតែការផ្ដាច់ខ្លួនរបស់លោក លោកថេនិយាយថាសប្តាហ៍ថ្ងៃនេះមានការកើនឡើងនៃបដិវត្តរបៀបសັດកណ្ដូបខុសច្បាប់ជាច្រើនការរីករាលដាលអំពើពុករលួយនិងលំហូរព័ត៌មានពីខាងក្រៅកំពុងតែធ្វើឲ្យសាធារណជនមិនសប្បាយចិត្តនិងធ្វើឲ្យសមត្ថភាពគ្រប់គ្រងបែបបុរាណរបស់រដ្ឋាភិបាលកូរ៉េខាងជើងចុះខ្សោយក្នុងការចេញបញ្ជី
ាបែបគំរាមកំហែងនឹងការសម្លុតនោះមានការកើនឡើងនៃចំនួនអ្នកលក់ដូរតាមផ្លូវខុសច្បាប់ប៉ុន្តែជារឿយៗទៅបានគេអត់អន់ឲ្យដែលអ្នកលក់ដូរទាំងនោះផ្លាស់ប្ដូរទីតាំងយ៉ាងឆាប់រហ័សដោយជាសត្វកណ្ដូបនោះបានជួយដល់ដំណើរការសេដ្ឋកិច្ចក្នុងស្រុកបន្ទាប់ពីការដួលរំលំប្រព័ន្ធកុម្មុយនីសកាលពីប៉ុន្មានទសវត្សរ៍មុនប៉ុន្តែទីផ្សារឯកជនដែលកំពុងខ្លិចឡើងនេះក៏បានធ្វើឲ្យមនុស្សម្នាមានការខឹងសម្បារនិងការរឹតត្បិតដែលធ្វើឡើងដោយរដ្ឋប៉ុន្តែពួកគេលែងខ្លាចមន្ត្រីសន្តិសុខនិងប៉ូលីសដោយសារតែមន្ត្រីទាំងនោះទីរកសំណូកជាងការអនុវត្តច្បាប់លោកថេនិយាយថាកាលពីប៉ុន្មានឆ្នាំមុនការប្រឆាំងបែបនេះគឺគ្មាននរណាម្នាក់អាចស្រមៃដល់នោះទេពីព្រោះថាប្រព័ន្ធកូរ៉េខាងជើងគឺជាប្រព័ន្ធមួយដែលមនុស្សត្រូវគោរពតាមការណែនាំរបស់អាជ្ញាធរលំហព័ត៌មានដែលភាកច្រើនតាមរយៈភាពយន្តនិងរឿងភាកល្បីៗរបស់កូរ៉េខាងត្បូងបានធ្វើឲ្យពួកគេដឹងថាសេរីភាពនិងភាពរីកចម្រើនដែលមាននៅពិភពខាងក្រៅកំពុងតែចូលទៅក្នុងសង្គមបិទជិតរបស់កូរ៉េខាងជើងកាន់តែច្រើនឡើងលោកថេកំពុងតែផ្ដល់ការគ្រប់គ្រងទៅដល់ការចែករំលែកព័ត៌មានពីពិភពខាងក្រៅទៅក្នុងប្រទេសកូរ៉េខាងជើងដែលលោកបាននិយាយថាការនេះនឹងដូចជាការចាក់សាំងទៅលើកំហឹងរបស់សាធារណជនឲ្យឆាប់ឆេះកាន់តែខ្លាំងហើយចុងក្រោយនឹងមានការបះបោរផ្ដួលរំលំរបបដឹកនាំរបស់គ្រួសារត្រកូលគីមអតីតអ្នកការទូតរបស់កូរ៉េខាងជើងរូបនេះបានប្រៀបធៀបការខឹងសម្បារដែលកំពុងតែកើនឡើងនៅក្នុងប្រទេសរបស់លោកដូចគ្នាទៅនឹងស្ថានភាពនៅសហភាពសូវៀតមុនពេលរបបនេះបានដួលរលំហើយលោកសង្ឃឹមថានឹងមានលទ្ធផលដោយសន្តិវិធីមួយដែលអាចបញ្ចប់ដោយការរួបរមលទ្ធិប្រជាធិបតេយ្យកូរ៉េតែមួយទោះជាយ៉ាងណាក៏មានហានិភ័យមួយដែលថារដ្ឋាភិបាលក្រុងព្យុងយ៉ាងនឹងឆ្លើយតបដោយកម្លាំងបាយខូខៅនឹងការគៀបសង្កត់ទៅនឹងបាតុកម្មនេះដោយដែលប្រទេសចិនបានធ្វើទៅលើបាតុកម្មនៅទីលានធានអានមីនកាលពីឆ្នាំ1989លោកថេបានព្រមានពីលទ្ធភាពដែលសហរដ្ឋអាមេរិកឬកូរ៉េខាងត្បូងអាចនឹងធ្វើការវាយប្រហារតាមឱកាសទៅលើកូរ៉េខាងជើងលោកនិយាយថាសកម្មភាពយោធាបែបនេះទំនងជានឹងបញ្ឆេះឲ្យមានសង្គ្រាមលោកក៏បានព្រមានពីយុទ្ធសាស្ត្រដើម្បីធ្វើឲ្យលោកគីមចុងអ៊ុនស្ងប់ចិត្តតាមរយៈការសម្រួលលើការដាក់ទណ្ឌកម្មឬការបញ្ចប់សមយុទ្ធយោធារវាងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកដើម្បីផ្អាកដំណើរការផលិតអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងលោកនិយាយថាវិធីសាស្ត្រនេះវាគ្រាន់តែជាអន្ទាក់មួយដែលនៅទីបំផុតនឹងធ្វើឲ្យកូរ៉េខាងជើងក្លាយជាប្រទេសនុយក្លេអ៊ែរស្របច្បាប់ដោយដែលបានកើតឡើងនៅប្រទេសឥណ្ឌានិងប៉ាគីស្ថានលោកនិយាយថាលទ្ធភាពនៃការធ្វើរដ្ឋប្រហារយោធានៅកូរ៉េខាងជើងមានតិចតួចដោយសារតែមេដឹកនាំទាំងនោះនៅតែមានភាពស្មោះត្រង់ជាមួយនឹងលោកគីមនៅឡើយទោះជាយ៉ាងណាលោកបានកត់សម្គាល់ថាមនុស្សជាច្រើននៅក្នុងជួរកងទ័ពក៏មានអារម្មណ៍តានតឹងជាមួយនឹងប្រព័ន្ធដឹកនាំសពថ្ងៃនេះផងដែរលោកថេបាននិយាយថាមេដឹកនាំក្នុងក្រុងព្យុងយ៉ាងមិនខ្លាចការវាយបករបស់ចិនទៅលើកម្មវិធីអាវុធនុយក្លេអ៊ែររបស់ខ្លួននោះទេដោយសារតែពួកគេគិតថារដ្ឋាភិបាលក្រុងប៉េកាំងសុខចិត្តទទួលយកអាវុធនុយក្លេអ៊ែរពីកូរ៉េខាងជើងជាជាងការជួយឲ្យមានការរួបរមជាប្រទេសកូរ៉េតែមួយហើយចងសម្ព័ន្ធភាពជាមួយនឹងសហរដ្ឋអាមេរិកនោះពីរដ្ឋធានី Washington ខ្ញុំសឿនវឌ្ឍនាខ្ញុំសុភិចិន្តា VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពូជីននឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនាពួកបាតកោបានស្រែកថាយើងចង់បានការដាក់ទោសប្រហារជីវិតនៅពេលដែលទាហាន40នាក់បានត្រូវគេនាំចូលទៅក្នុងតុលាការទាហានទាំងអស់នោះរងការចាប់ប្រកាន់ពីការព្យាយាមធ្វើឃាតប្រធានាធិបតីរេស៊ីបតៃយិតអេដូកាននៃប្រទេសទួរគីក្នុងអំឡុងពេលនៃការធ្វើរដ្ឋប្រហារមិនបានជោគជ័យមួយកាលពីខែកក្កដាឆ្នាំទៅដែលមានមនុស្សជាង250នាក់ស្លាប់ការវាយតម្លៃដ៏សោះកក្រោះដោយពួកមន្ត្រីការពារព្រំដែនអឺរ៉ុបពីភាពចលាចលនៅក្នុងប្រទេសលីប៊ីកំពុងធ្វើឲ្យមានការមន្ទិលសង្ស័យស្ដីពីការខំប្រឹងប្រែងរបស់សហភាពអឺរ៉ុបដើម្បីធ្វើឲ្យមានការកាន់តែជិតស្និទ្ធឡើងជាមួយពួកអាជ្ញាធរនៅក្នុងប្រទេសលីប៊ីដើម្បីទប់ស្កាត់លំហូរជនចំណាកស្រុកឆ្លងកាត់តាមសមុទ្រមេឌីតេរ៉ាណេនោះរបាយការណ៍ផ្ទៃក្នុងមួយដែលបានចេញផ្សាយដោយអង្គការអត្តកូលក្ហមរបស់ប្រទេសនោះបានរាយការណ៍ពីការថ្ងៃអង្គារថាសាកសពមនុស្សយ៉ាងហោចណាស់ក៏74នាក់បានអណ្តែតនៅឆ្នេរសមុទ្រមេឌីតេរ៉ាណេនៃប្រទេសលីប៊ី
Look, but he needed a day Sahara rather than make Donald Trump. But the cow took car can line the car can bring him hang by China and bow chunchy rich. No two things Sahara rather than break. Now, look, but he needed a plain yet ha car can bring him hang me. Throw tie when choke. Gong top era, bandrol, chow, chick, grong mussel, pick and bone, the pay the book cape, pung reed, tea tang, robot cloon. The tie tea by in the car way behind the way the damn yoke tea grong no, mok wing, nick tang carbon chair. Robot net non pit yoti era. Come lunchum rock mock people is hat born. Uncle Pip Chalai top, when torn the box room have they hide him saying tit, but Joe room the clon car we behind the band chap dime car behind side or home with penny, band can cap tuck day, Maroy, Mopay by Kilo Magare, no pit can't bone tigrong musul, neighbor day era. Uncle Adam lap him under that cheat, band probably dunked her, on poo poke the Louis, rich cool moy, neighbor dal. I mean, umper, hungsa, chill yum. Uncle, but chan, umper, poker, loy, man, pap, dunked has hakum on that cheat, jump by twigger, dosrai, umper, poker, loy, that ye at take up at the pure component, the knock up with your bachang, let tea chill yum. Come with tip side, robot VOA, no Philip Britney, chop tap on neck. ក៏ប៉ុន្តែ លោក អ្នក អាច ស្ដាប់ ឬ អាន ព័ត៌មាន របស់ VOA ឡើង វិញ បាន តាម រយៈ គេហទំព័រ ដែល មាន អាស័យដ្ឋាន khmer.voanews.com ហើយ នៅ វេលា យប់ នេះ សូម លោក អ្នក រង់ ចាំ ស្ដាប់ ការ ផ្សាយ បន្ត ផ្ទាល់ របស់ VOA ពី ម៉ោង 8:30 នាទី ដល់ ម៉ោង 9:30 នាទី